នៅថ្ងៃ6មករាឆ្នាំ1979សម្តេចនរោត្តមសីហនុព្រមទាំងព្រះជាយាមូនីនិតនិងព្រះរាជបុត្រ3អង្គរបស់ព្រះអង្គគឺព្រះអង្គម្ចាស់សីហមុនីនរិនត្រាពងនិងគិតតារាបានយាងរ ANG ជុនហោះនៅស្ថានីយ៍ពោធិចិនតុងអ្នកដែលហៅខំ នឹងបានរួមសោកទុកជាមួយព្រះអង្គនៅក្នុងគ្រាដ៏ពិបាកនេះក៏បានត្រូវខ្មែរក្រហមអនុញ្ញាតឲ្យចេញទៅជាមួយព្រះអង្គដែរខៀវសំផនអៀងសេរីនិងអេកអកិរតតូតចិនក៏បានជួយដំណើរព្រះអង្គមកដល់ចិនដាល់យុនហោះហងទៀតរីអេណែដែលត្រូវជួយដំណើរព្រះអង្គរហូតដល់ទីក្រុងបេកាំងគឺលោកយៀតឈុនលោកជួនប្រសិទ្ធនិងនាងកញ្ញាពុកមូណា ពេលដែលសម្ដេចនរោត្តមសីហនុយាងមកដល់ទីក្រុងបេកាំងលោកតេងឆៅពីងអ្នកដឹកនាំខាងថ្មីនៃសាធារណរដ្ឋប្រជាមានិតចិនបានអញ្ជើញមកទទួលព្រះអង្គដោយផ្ទាល់នៅព្រះរាជយន្តហោះនៅក្នុងព្រះទីនាំងរីមូស៊ីនខ្មៅដែលដឹកនាំព្រះអង្គមកទីក្រុងលោកតេងឆៅពីងបានសារភាពថាលោកពំពេញចិត្តសោះ នឹងរបៀបដែលអ្នកដឹកនាំផ្នែកក្រហមបានប្រព្រឹត្តទៅប្រអង្គគឺអេតិយាបត១ដែលមិនស័កសមនិងស្មារតីស្នេហាជាតិរបស់ប្រអង្គបន្តិចបន្តួចឡើយតាងនាមឲ្យសាធិរណរដ្ឋប្រជាមេនិតចិនលោកតេងសៅពីងបានសូមប្ររិទ្ធ្យាទានទុសពីប្រសម្ដេចនរោត្តមសីហនុ សពកាត់សម្គាល់ថាយុគដេង shopping ក៏ដូចជាយុគ G 싸우ជីអញ្ចឹងដែរបានត្រូវរបបម៉ៅនិយមធ្វើទ ිර នកម្មយ៉ាងក្រំក្រៀងទំរំប្រទេសចិនบางរកធ្វើត្រូវដល់សម្បញ្ញឃើញវិញនៅក្នុងសិភៅមួយដែលសំដេចនរោត្តមសីហនុទ្រង់បាននិពន្ធផ្ដល់ប្រអង្គគឺសិភៅដែលមានចំណងជើងថា Prisonnier des mers rouges ឬអ្នកទោះរបស់ផ្នែកក្រហមសំដេចនរោត្តមសីហនុ បានរៀបរាប់យ៉ាងពុះស្ដាអំពីបដិសន្តារកិច្ចរបស់យុគតេងឆៅពីងរីឯអត្ថបទរបស់ខ្ញុំត្រង់ចំណុចនេះក៏បង្ហាញស្រុងទៅលើឯកសារប្រវត្តិសាស្ត្រដ៏សំខាន់នេះដែរទោះជាយ៉ាងណាក្ដីទោះជាយុគតេងឆៅពីងមិនបានចូលរួមក្នុងការកសាងរបបផ្លូវក្រហមក្ដីក៏ការសមតូរនេះវាជួយគោះអង្គទៅឲ្យដែរព្រោះប្រជាជនផ្លែចិត្តពីរយៈនៅក្នុងនោះ បញ្ញាវងសំខាន់សំខាន់នឹងប្រិយជិវងសាឬវងផងដែរបានត្រូវខ្មែរក្រហមធ្វើទីរន្តកម្មហើយបដិជីវិតយ៉ាងសហៅប្រីបស័យបំផឹក នៅปี1979នោះឯងកងទ័ពវៀតណាមបានចូលទៅដល់ទីក្រុងភ្នំពេញពួកអ្នកដឹកនាំខ្មែរក្រហមបានរត់ចิ้งពីរដ្ឋធានីខ្មែរតាមប្រទេសភឿងនិងតាមអ៊ុថំភីកិច្ចៈឆ្លុះទៅទល់ដែនថៃប៉ុន្តែនៅក្នុងពេលដ៏ដែកនោះខ្មែរក្រហមខ្លាទៀតបានជំនឿប្រជាជនខ្មែរជាច្រើនពាន់អ្នកយកទៅដាក់នៅផ្នែកពីយប់នៃប្រទេសកម្ពុជាផងដែរ នៅទីក្រុងភ្នំពេញនៅថ្ងៃបន្ទាប់មកគឺនៅថ្ងៃ8មករាកងទ័ពវៀតណាមបានដាក់របបកុម្មុយនិស្តមួយទៀតឲ្យមកគ្រប់គ្រងស្រុកខ្មែរមុនដំបូងគឺរដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលមានឈ្មោះថាក្រមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯអ្នកដឹកនាំសំខាន់ៗគឺបានត្រូវជ្រើសរើសក្នុងចំណោមអតីត កម្មាភិបាលខ្មែរក្រហមដែលទៅទៅវៀតណាមໃນឆ្នាំ1977 1978ក្នុងចំណោមជនកុម្មុយនិស្តផ្សេងផ្សេងទៀតនឹងជនកុម្មុយនិស្តខ្មែរដែលទៅរស់នៅវៀតណាមតាំងពីឆ្នាំ1954លោកហេងសំរិនដែលជាអតីតកម្មាភិបាលខ្មែរក្រហមទឹបបូពាបានត្រូវតែងតាំងជាប្រធានរដ្ឋាភិបាលបណ្ដោះអាសន្ននោះ រីឯលោកប៉ែនសុវណ្ណអ្នកពុំមនេះជើងចាស់មកពីហាណូយបានទទួលមុខនេតិជាអនុប្រធានក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯសមាជិកផ្សេងផ្សេងទៀតនៃរដ្ឋាភិបាលបណ្ដោះអាសន្ននោះដែលគ្រប់គ្រងដោយកងទ័ពវៀតណាមមានជាអាចលោកជាស៊ីមរដ្ឋមន្ត្រីមហាផ្ទៃលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេស លោកកៃចិនដារដ្ឋមន្ត្រីគុសនាការនិងវប្បធម៌លោកចាន់វ៉ែនរដ្ឋមន្ត្រីអប់រំជាតិលោកនូបេងរដ្ឋមន្ត្រីសុខាភិបាលលោកមកសកຸນរដ្ឋមន្ត្រីសេដ្ឋកិច្ចរដ្ឋមន្ត្រីមួយចំនួនទៀតបានត្រូវតែងតាំងបន្ថែមនៅថ្ងៃ14តុលាឆ្នាំ1979ដល់ដែរ នៅថ្ងៃ8មករាគឺនៅពេលដែលរដ្ឋាភិបាលបណ្ដងអសន្នគាំទ្រដោយកងកម្លាំងកងទ័ពវៀតណាមត្រូវតែងតាំងនៅទីស្ដ្នាក់ការអង្គការសហប្រជាជាតិទីក្រុងញូវយ៉កឯណោះសម្ដេចនរោត្តមសីហនុតាងនាមឲ្យរបបកម្ពុជាប្រជាធិបតេយ្យបានធ្វើការតវ៉ាថ្កោលទោសការធានាពីនរបស់កងទ័ពវៀតណាមទៅទឹកដីខ្មែរ នៅទីក្រុងប៉េកាំងអៃណូវិងលោកអៀងសេរីបានទទួលប្រាក់២ចិនចំនួន5រៀលដុល្លារដើម្បីបន្តការតស៊ូដេញកងទ័ពវៀតណាមពីទឹកដីកម្ពុជាខ្ញុំសូមស្ះត្រង់លិខិតសម្ចុះឲ្យនឹងបរិយាយអំពីព្រឹត្តិការណ៍នេះបន្តទៀតនៅសប្តាហ៍ក្រោយ